បាទសួស្តីបងប្អូនអ្នកគ្នាថ្ងៃនេះលោកគ្រូនឹងធ្វើវីដេអូមួយដើម្បីបង្ហាញបងប្អូនអំពីការប្រឡងអនឡាញដោយប្រើទម្រង់ Google Form ទៅលើមុខវិជ្ជាប្រវត្តិវិទ្យាបាទអញ្ចឹងកុំឲ្យខាត់ពេលយើងចូលទៅរកលីងដែលត្រូវធ្វើវិញ្ញាសាអញ្ចឹងជាធម្មតាលីងត្រូវបានគេបោះចូលក្នុង Messenger ឬក៏ Telegram ដែលលោកគ្រូអ្នកគ្រូទទួលបន្ទុករបស់យើងគាត់បានបង្កើតក្រុមណាបាទអញ្ចឹងលោកគ្រូទៅយកលីងវិញ្ញាសាពី Telegram ណាបាទអញ្ចឹងលោកគ្រូមានក្រុមរបស់លោកគ្រូមួយបាទនេះគឺជាក្រុមលីងវិញ្ញាសាសាក់លងសម្រាប់ប្រវត្តិវិទ្យាណាបាទអញ្ចឹងយើងចុចទាំងអស់គ្នាបាទអញ្ចឹងយើងរើសយក Gmail មួយសម្រាប់បើកលីងហ្នឹងបាទរួចហើយយើងមាននៅនេះការណែនាំប្រឡងពីចម្ងាយតាមប្រព័ន្ធអេឡិចត្រូនិកសាឡបងមុខវិជ្ជាប្រវត្តិវិជ្ជាមួយវិញ្ញាសាបាទតារាងប្រព្រឹត្តទៅនៃការប្រឡងចូលមេលើកទី1តាមកម្រិតថ្នាក់ Google Form បាទអញ្ចឹងគេប្រឡងតាម Google Form ណាបាទអញ្ចឹងអា Google Form ហ្នឹងហើយគេហៅថាប្រឡងតាម online ណាហើយយើងមានថ្នាក់ទី7ទី8និងទី9ណាសម្រាប់ធ្វើតេស្តឥឡូវលោកគ្រូសាឡបងឆ្លើយថ្នាក់ទី9ណាបាទលោកគ្រូធ្វើទៅលើថ្នាក់ទី9វិញម្ដងបាទអញ្ចឹងយើងចុចលើកន្លែងនេះមករីឯបងប្អូនថ្នាក់ទី7ទី8គឺចុចលើថ្នាក់របស់ខ្លួនមកដើម្បីសាកល្បងធ្វើតេស្តណាបាទអញ្ចឹងលោកគ្រូចុចលើកន្លែងទី9វាលូតលីងឲ្យយើងណាបាទអញ្ចឹងយើងចុចលើនឹងមកបាទអូខេអញ្ចឹងវានាំយើងមកហើយណាបាទវិញ្ញាសាប្រវត្តិវិទ្យាថ្នាក់ទី9សម័យប្រឡង10មិថុនាឆ្នាំ2021បន្ទុក50រយៈពេល50នាទីបាទអញ្ចឹងកន្លែងប្រអប់នេះគឺឈ្មោះសាលារៀនយើងមិនចាំបាច់វាយឈ្មោះទេយើងគ្រាន់តែចុចលើវាមកហើយយើងនឹងរើសសាលារៀនណាបាទមានសាលារៀនជាច្រើនឲ្យយើងរើសបាទអញ្ចឹងដូចជាសាលារៀនទាំងអស់នេះគឺជាសាលារៀនដែលប្រកួតប្រជែងជាមួយនឹងយើងណាបាទអញ្ចឹងសាលារបស់យើងគឺសាលាចន្ទ្រាអញ្ចឹងគឺវិទ្យាល័យប៊ុនរនីហ៊ុនសែនចន្ទ្រាបាទអញ្ចឹងសូមថិចលើសាលារបស់យើងមកហើយលោកគ្រូបញ្ជាក់ណាបាទការជ្រើសរើសសាលាសូមជ្រើសរើសសាលាឲ្យត្រូវនឹងសាលាដែលយើងរៀនណាបាទហាមដាច់ខាតជ្រើសរើសសាលាគេណាបាទអញ្ចឹងកន្លែងនេះគឺនាមតកូលសូមបងប្អូនសរសេរឈ្មោះមកសំទុះតកូលរបស់ខ្លួនឯងមកឧទាហរណ៍ថាលោកគ្រូដាក់តកូលលោកគ្រូអញ្ចឹងទៅបាទហើយនេះគឺនាមខ្លួនរបស់លោកគ្រូពពេញបាទបន្ទាប់ពីពពេញនាមតកូលនាមខ្លួនហើយយើងពពេញកន្លែងភេទបាទភេទនេះគឺសូមជ្រើសរើសភេទរបស់យើងបាទសម្រាប់លោកគ្រូគឺភេទប្រុសណាបាទឧទាហរណ៍ថ្នាក់ដែលយើងរៀនគឺថ្នាក់ទី9អីគេបាទសូមដូរហ្វុនមកយើងដាក់ថា 9A អញ្ចឹងចុះបាទបន្ទាប់មកដើម្បីធ្វើការប្រឡងបានគឺយើងចុច Next បាទឬក៏គេហៅថាបន្ទាប់ភាសាខ្មែរណាបាទភាសាខ្មែរបន្ទាប់ណាបាទអញ្ចឹងលោកគ្រូថាច់លើពាក្យ Next ហ្នឹងទៅបាទហើយយើងរងចាំណាបាទអូខេចេញមកហើយមួយរមាំងសំណួរជ្រើសរើសបាទអញ្ចឹងសូមបងប្អូនជ្រើសរើសមួយសំណួរនៃសំណួរទាំង10ខាងក្រោមបាទទាំង10មានន័យថាសំណួរនៅក្នុងប្រអប់នេះណាបាទទោះតែយើងចុចអត្រីកោណប្រកាសនេះទើបវាធ្លាក់មកឲ្យយើងរើសសំណួរណាបាទអញ្ចឹងយើងចុចលើនឹងមកបាទយើងមានសំណួរជាច្រើនណាបាទឧទាហរណ៍ថាលោកគ្រូយកសំណួរទី5ឧទាហរណ៍ណាបាទអញ្ចឹងលោកគ្រូថាច់លើសំណួរទី5បន្ទាប់មកលោកគ្រូចុចពាក្យថា Next ណាបាទយើងមិនមែនចុច Back ទេណាគឺយើងចុច Next មានន័យថាយើងបន្តទៅមុខទៀតណាបាទអញ្ចឹងយើងចុចទៅបាទអញ្ចឹងយើងឃើញសំណួរគេសួរសំណួរទី5សួរថាតើការធ្វើរដ្ឋប្រហារទម្លាក់ប្រព័ន្ធនរោត្តមសីហនុនៅថ្ងៃខែឆ្នាំណាអញ្ចឹងចម្លើយដែលគេឲ្យមកគឺយើងមាន4ចម្លើយបាទ4ចម្លើយនេះ18មីនាឆ្នាំ1972 18មីនាឆ្នាំ1971 18មីនាឆ្នាំ1970 18មីនាឆ្នាំ1973យើងមានចម្លើយ3ហ្នឹងណាបាទអញ្ចឹងបើយើងច្បាស់ចម្លើយ3ហ្នឹងយើងថិចលើចម្លើយ1ណាបាទប៉ុន្តែបើយើងមិនច្បាស់ទេឧបមាឲ្យសំណួរទី5ហ្នឹងយើងអាចឆ្លើយបានទេអញ្ចឹងយើងអាចទៅមុខបានទេយើងថយដើម្បីរកសំណួរផ្សេងទៀតក្នុងចំណោមសំណួរទាំង10ហ្នឹងណាអញ្ចឹងឧបមាថាលោកគ្រូអត់ចេះទេសំណួរហ្នឹងអញ្ចឹងលោកគ្រូថយបាទលោកគ្រូថយណាបាទលោកគ្រូថយហើយលោកគ្រូរើសសំណួរសាថ្មីអញ្ចឹងឧបមាថាម្ដងនេះគឺលោកគ្រូរើសយកសំណួរទី4បាទទី4រួចហើយលោកគ្រូចុចណាច់ទៅវិញណាបាទនឹងករណីដែលបងអូនអត់ចេះបងអូនចូលមករកសំណួរសាថ្មីដើម្បីឆ្លើយណាបាទប៉ុន្តែបើបងអូនចេះបងអូនអាចធ្វើតទៅមុខទៀតបានហើយការរើសសំណួរនេះមិនមែនអង្គុយតែរើស
ជម្រើសរហូតទៅដល់10 10សំណួរហ្នឹងទេមានន័យថាយើងមិនចេះមួយវាមិនអាចថាយើងមិនចេះទាំងអស់ទេអញ្ចឹងឧបមាលោកគ្រូរើសសំណួរទី4វិញម្ដងតើលោកគ្រូចេះអត់បាទអញ្ចឹងសំណួរទី4លោកគ្រូចុចណាច់ទៅមុខណាបាទអញ្ចឹងសំណួរទី4គេសួរថាតើនរណាជាអ្នកបង្កើតសម័យសង្គមរាស្ត្រនិយមបាទអញ្ចឹងសំណួរនេះលោកគ្រូគិតថាលោកគ្រូចេះអញ្ចឹងបើលោកគ្រូចេះលោកគ្រូដាក់ថាលោកគ្រូមានចម្លើយ4នេះដែលលោកគ្រូត្រូវជ្រើសរើសគឺព្រះបាទនរោត្តមសីហនុព្រះបាទនរោត្តមព្រះបាទអង្គឌួងព្រះបាទស៊ីសវណ្ណអញ្ចឹងលោកគ្រូសម្រេចថាលោកគ្រូយកព្រះបាទនរោត្តមសីហនុបាទអញ្ចឹងករណីដែលយើងចេះគឺយើងថិចលើវាអញ្ចឹងមកបាទឲ្យវាចេញពណ៌ដិតអញ្ចឹងទៅរួចហើយយើងចុចណិចទៅមុខណាបាទប៉ុន្តែបើករណីយើងអត់ចេះសំណួរនឹងទៀតយើងអាចថយហើយជ្រើសរើសសំណួរផ្សេងក្រៅពីនឹងទៀតអាចជាសំណួរទី1អញ្ចឹងទៅណាប៉ុន្តែបើយើងរវល់តែយើងចុចអញ្ចឹងគឺវាអាចដល់ម៉ោងណាបាទដល់ម៉ោងដោយសាររយៈពេលយើងមានតែ50នាទីទេអញ្ចឹងយើងត្រូវតែ reflect ឲ្យលះណាបាទអញ្ចឹងបើយើងឲ្យឡាយតថយអញ្ចឹងវាអាចដល់ម៉ោងខាតពេលយើងណាបាទអញ្ចឹងលោកគ្រូសម្រាប់ថាសំណួរនេះលោកគ្រូចេះលោកគ្រូជ្រើសរើសប្របាទនរោត្តមសីហនុណាបាទអញ្ចឹងយើងចង់បន្តទៀតគឺយើងចុចណិចណាបាទចុចណិចទៅមុខទៅបាទរួចហើយគេឲ្យយើងបាទសូមបងប្អូនធ្វើសំណួរបន្តសូមបងប្អូនចុចពាក្យយល់ព្រមដើម្បីធ្វើសំណួរបន្តបាទអញ្ចឹងយើងធ្វើតាមការណែនាំរបស់គេទៅចុចលើពាក្យថាយល់ព្រមបាទរួចហើយយើងចុចលើពាក្យថាណិចបាទចុចណិចអូខេអញ្ចឹងយើងដល់រំងទី2ចូលជ្រើសរើសចម្លើយដែលត្រឹមត្រូវបាទអញ្ចឹងគឺមានសំណួរជាច្រើននេះបាទដែលឲ្យយើងជ្រើសរើសណាបាទអញ្ចឹងសំណួរទី1ចំណុចចរចាលើកទី1រវាងព្រះបាទនរោត្តមសីហនុនិងលោកហ៊ុនសែនប្រព្រឹត្តទៅនៅថ្ងៃខែឆ្នាំណាបាទនេះជាសំណួរទី1ចម្លើយយើងមាន4 17មិថុនា1884 28មករា1887 2មេសា1988 2ធ្នូ1987អញ្ចឹងយើងត្រូវជ្រើសរើសចម្លើយមួយដែលត្រឹមត្រូវបាទជ្រើសរើសចម្លើយមួយដែលត្រឹមត្រូវអញ្ចឹងលោកគ្រូសម្រាប់ជ្រើសរើសចម្លើយក្រោមគេបាទ2ធ្នូឆ្នាំ1887ហើយចម្លើយ2លើនេះយើងអាចវិភាគលេងបានថាដឹងតែខុសហើយណា2លើនេះបាទ1800ហ្នឹងណាបាទអូខេអញ្ចឹងលោកគ្រូសម្រាប់យកចម្លើយក្រោមគេហើយទី2តើលោកលីខ្វាន់យូបានលៀលែងចេញពីតំណែងនៅថ្ងៃខែឆ្នាំណាបាទអញ្ចឹងយើងមានចម្លើយ4ដែរបាទ24កញ្ញា1993បាទខែកញ្ញា1965កបាទ28វិច្ឆិកា1990បាទហើយយ៉ាងមួយទៀតខែធ្នូ1955បាទត្រង់កន្លែងនេះខហើយនឹងកនេះប្រហែលជាអ្នកដែលគាត់តតែងញាសាហ្នឹងគឺគាត់ដាក់ច្រឡំបាទប៉ុន្តែมันជាអ្វីទេបាទដោយសារវាជាវិញ្ញាសាសាក់លបងអញ្ចឹងវាមានកំហុសតិចតួចបាទអញ្ចឹងចាំលោកគ្រូជូនតំណែងទៅឲ្យពួកគាត់កែវិញបាទអូខេអញ្ចឹងឧបមាថាលោកគ្រូសម្រាប់យកចម្លើយដែលលោកលីខ្វាន់យូលៀនលែងពីតំណែងនោះគឺយកចម្លើយកគឺ28វិច្ឆិកា1990ណាបាទឧទាហរណ៍អញ្ចឹងចុះបាទរួចហើយលោកគ្រូឆ្លើយបានសំណួរ2នឹងទៀតហើយអញ្ចឹងលោកគ្រូចុចទៅមុខបន្តទៀតគឺយើងចុចណិចឬក៏បន្ទាប់បាទបើភាសាខ្មែរគេឲ្យពាក្យថាបន្ទាប់ណាបាទរួចហើយយើងចូលដល់រំងទី3ណាចូលបំពេញរបស់ឲ្យបានត្រឹមត្រូវបាទកថ្ងៃ15កក្កដា1867ស្ដេចស៊ីមនិងព្រះចៅអធិរាជបាទ1បានធ្វើសន្ធិសញ្ញារួមគ្នា1បាទអញ្ចឹង1ហ្នឹងមានន័យថាអធិរាជអីគេបាទអធិរាជអីគេអញ្ចឹងលេខ1ហ្នឹងគេឲ្យចម្លើយមកមាន4ជម្រើសណាការកសាងនិងស្ថាបនាបារាំងជប៉ុនការប៉ះទង្គិចអញ្ចឹងក្នុងលេខ1ហ្នឹងតើយើងយកចម្លើយណាទៅបំពេញណាបាទរវាងការកសាងបារាំងជប៉ុននិងការប៉ះទង្គិចនេះណាបាទអញ្ចឹងសម្រាប់លោកគ្រូថ្ងៃ15កក្កដាបាទលោកគ្រូភ្លេចហើយដែរប៉ុន្តែលោកគ្រូសាក់លបងធ្វើណាបាទលោកគ្រូសាក់លបងធ្វើមើលបាទតាកតងនឹងចម្លើយអញ្ចឹងលោកគ្រូសុំរើសយកបារាំងបាទអញ្ច
chăng cái lệnh mũi cái này dùng chọn tận năng máu bên đây thả cái lệnh lệnh mũi này cứ bấm pin đói bà răng và bà răng bàn thưa sản thị sinh nhà rùm khỉ kho cái ban ai kia riêng nơi ngay bổn buôn với cha cho nam một con bổn buôn ra hà bấy và tiếp campuchia và chôm nâng ôp sạ chỉ trao cứ lệnh pì mà lệnh pì cứ dùng mưa chuồng cào bình á và chăng ở bà răng này dùng rồi hay háo ở lời dùng mưa lệnh pì ca cổ sáng nâng thả bàn á và chụp bốn ca bạc thần kịch và chăng trời là mùi và ở lệnh pì nâng chẳng ở lệch pi ní lực ru xâm rạch thá do chẩm lái tí mùi và cứ cà cò sáng nâng thạp nà và chẳng pi đây lực ru chưa được chẩm lái hái lực ru chạy to từ một tiếp cứ chạy nạch và chạy nạch nhẹ nhá hay phía xa cái máy bên này thả bẩn tuộng nhá và chạy to thì tới và rồi hái cái tranh cúp con ở dương và tranh cúp con và dương miền chỉ rụp hiệp bảy mươi tám đó và ở dương ai cũng ri tí tới là mấy ở vị trí bán á và ở vị trí bán ok chẳng ở khu con ở lệnh mũi và tên Campuchia và ấy lệnh mũi và tên Campuchia lệnh phí và tên Indonesia lệnh bay và tên Malaysia lệnh bốn và tên sẵn hạ bởi ở đây ai bí cứ có thật tu lại kết bí Malaysia không chứ nằm một con bổng bổng rơi học prám khó thật tu lại kết bí bán chứ nằm một con bổng bổng rơi hạ bấy ក៏ទទួលឯករាជ្យពីអង់គ្លេសឆ្នាំ1997ខទទួលឯករាជ្យពីហូឡង់ឆ្នាំ1997បាទអញ្ចឹងកន្លែងនេះយើងមើលលេខរបស់គេណាសូមមើលតាមលេខឧបមាលេខ2លេខ2ត្រូវឯគេប្រទេសឥណ្ឌូនេស៊ីបាទអញ្ចឹងឥណ្ឌូនេស៊ីតើវាត្រូវនឹងចម្លើយណាមួយក្នុងចំណោមកខកកខនឹងណាបាទអញ្ចឹងលេខ2ហ្នឹងគឺតំណាងឲ្យជូទី2នេះប្រទេសឥណ្ឌូនេស៊ីណាបាទអញ្ចឹងប្រទេសឥណ្ឌូនេស៊ីយើងយកឯគេណា บ่าจังยอไอเก้เตตเตอร์นึงประเทศอินโดนีเซียบ่าจังลกรูยอจำลายเคานะบ่าเคาตตูลไอกรีชปีโฮลองบ่าลกรูบ่ายอนึงเตออุปมาลกรูจะบ่าจำลายนึงถ้าตรําตรึนะอะรู้ให้เลข 1 ประเทศสิงคโปร์บ่าประเทศสิงคโปร์ตตูลไอกรีชบ่าลกรูรือยอจำลายกอนะบ่ากอปีมาเลเซียឆ្នាំ1965นะอะฮีเลข3บ่าเลข3คือประเทศมาเลเซียบ่าประเทศมาเลเซียจังยิงนៅចំឡាយ1គឺចំឡាយកបាទអញ្ចឹងយើងដាក់ចំណុចកទៅ โอเคអញ្ចឹងបន្ទាប់ពីរួចរាល់ហើយយើងអស់មើលគេលោមមាននៅកលីតទៀតបាទអត់មានទេបាទរួចហើយយើងរួមវិញទៅបាទយើងចុចណិចតទៀតណាបាទចុចណិចបាទយើងដល់ចំណុចទី4រមាំងសំណួរត្រីរីបាទសំណួរត្រីរីយើងមានសំណួរត្រីរីមួយចំនួនដូចជាសំណួរទី1តើការចរចាគ្នារវាងសម្ដេចនរោត្តមសីហនុនិងលោកហ៊ុនសែនធ្វើឡើងប៉ុន្មានលើកនៅឯណាថ្ងៃខែឆ្នាំណាបាទ អញ្ចឹងចម្លើយគេមានឲ្យយើង4ណាបាទចម្លើយគេមានឲ្យយើង4អញ្ចឹងយើងជ្រើសរើសទៅណាបាទអញ្ចឹងលោកគ្រូសម្រេចថាជ្រើសរើសដាក់ថា2លើកណាបាទ2លើកបាទគេថាមើលប៉ុន្មានលើកបាទយើងមើលសំណួរច្បាស់ណាការចរចារវាងសម្ដេចនរោត្តមសីហនុនិងលោកហ៊ុនសែន บ่าធ្វើឡើងប្រហែលលើកនៅឯណាថ្ងៃខែឆ្នាំណាបាទអូខេលោកគ្រូសង្កត់បន្តិចណាបាទបាទឥឡូវលោកគ្រូសម្រេចចិត្តថា យ៉ានេះណាបាទពីលើកនៅប្រទេសបារាំងលើកទី1ពីធ្នូឆ្នាំ1បុណ្យ81លើកទី2បាទ21 22មេសាឆ្នាំ88ណាបាទរួចហើយលោកគ្រូចូលដល់សំណួរទី2តើមានមូលហេតុអ្វីបានជាប្រជាជនម៉ាឡេស៊ីលែងទុកចិត្តជប៉ុនបាទមូលហេតុដែលប្រជាជនម៉ាឡេស៊ីលែងទុកចិត្តជប៉ុនដោយសារអីបាទអញ្ចឹងគេមានចម្លើយណាបាទគេមានចម្លើយឲ្យយើងរើស ដោយសារជប៉ុនបានផ្ទេររដ្ឋម៉ាឡេចំនួន 4 ទៅភាគខាងជើងប្រទេសភូមាបាទអញ្ចឹងឧបមាថាលោកគ្រូយកចម្លើយនេះចោះណាដោយសារជប៉ុនបានផ្ទេរ
បាទយកចម្លើយកទៅណាចំនួន4ទៅភាគខាងជើងប្រទេសភូមាណាបាទអញ្ចឹងលោកគ្រូរើសយកចម្លើយហ្នឹងគិតថាវាជាចម្លើយត្រឹមត្រូវណាបាទរួចហើយយើងចូលដល់សំណួរទី3ពួកហូឡង់បាននាំមកនៅរបៀបអប់រំថ្មីដើម្បីអ្វីបាទអញ្ចឹងចម្លើយគឺមាន4ដែរណាបាទគឺមាន4ចឹងទី1ដើម្បីឲ្យចេះពីរបៀបធ្វើសង្គ្រាមនិងដឹកនាំបាទចម្លើយទី2ដើម្បីផ្ដល់នៅជំនាញចាំបាច់មួយចំនួនក្នុងការប្រើប្រាស់អាវុធអាណានិគមកំពុងតែរីករាយសាយបាទទី3ដើម្បីផ្ដល់នៅជំនាញចាំបាច់មួយក្នុងចំនួនមួយចំនួនក្នុងការប្រើប្រាស់សេដ្ឋកិច្ចអាណានិគមដែលកំពុងរីកសាយបាទចុងក្រោយដើម្បីឲ្យចេះប្រកាន់សាសនាពុទ្ធសាសន៍និងពណ៌សម្បល់បាទអញ្ចឹងចម្លើយលោកគ្រូសម្រាប់ចិត្តថាយកផ្ដល់នៅជំនាញចាំបាច់មួយចំនួនបាទផ្ដល់នៅជំនាញចាំបាច់មួយចំនួនក្នុងការប្រើប្រាស់សេដ្ឋកិច្ចពួកអាណានិគមណាបាទអញ្ចឹងលោកគ្រូយកអាទី3នេះណាជំរឿសទី3ណាបាទពេលដែលធ្វើហើយបងប្អូនកុំអាលចុច submit ណាបាទសូមផលិតសំណួរចម្លើយរបស់យើងឡើងវិញបើមានបញ្ហាយើងជ្រើសរើសម្ដងទៀតណាបាទអូខេអញ្ចឹងយើងអត់មានបញ្ហាទេណាបាទអញ្ចឹងបងប្អូនអាចបេកបានណាបាទអាចបេកទៅក្រោយបានបាទយើងមើលសំណួររបស់យើងម្ដងទៀតណាគេលើយើងអត់ទាន់បានធ្វើខ្វះចន្លោះកន្លែងណាណាបាទអូខេយើងអាចបេកថយមកបាទអញ្ចឹងយើងឆ្លើយអស់ហើយណាបាទឆ្លើយអស់ហើយអញ្ចឹងយើងអាចចុចទៅមុខវិញណាបាទទៅមុខវិញមកបាទទៅមុខទៀតបាទទៅឲ្យដល់កន្លែងដើមរបស់យើងមិញណាណិចរហូតមកបាទអញ្ចឹងដល់កន្លែង submit ហើយណាបាទអញ្ចឹងពេលដែលបងអូន submit មានន័យថាបងអូនបញ្ចប់ការប្រឡងហើយណាបាទអញ្ចឹងមុន submit សូមពិនិត្យឲ្យបានច្បាស់លាស់ណាបាទសូមពិនិត្យឲ្យបានច្បាស់លាស់ណាតើកាលណាយើង submit ទៅហើយមានន័យថាចម្លើយរបស់យើងទៅហើយហើយយើងធ្វើបានតែម្ដងទេយើងក៏អាចធ្វើបានច្រើនដងទេណាបាទការប្រឡង online គឺយើងធ្វើបានតែមួយដងគាត់ណាបាទមិនអាចធ្វើបានពីរដងទេបាទអញ្ចឹងសូមប្រយ័ត្នណាបាទសូមប្រយ័ត្នហើយតាកតើនឹងសេវាអ៊ីនធឺណិតអីសូមរកកន្លែងណាដែលមានសេវាសម្រាប់យើងបញ្ជូន submit នឹងទៅណាបាទអញ្ចឹងលោកគ្រូចុច submit នឹងមានន័យថាបញ្ចប់ការប្រឡងណាបាទបាទអញ្ចឹងរួចរាល់ហើយការប្រឡងរបស់លោកគ្រូរួចរាល់ហើយទៅលើវិញ្ញាសាប្រវត្តិវិទ្យាថ្នាក់ទី9ណាបាទអញ្ចឹងលោកគ្រូអាចចុច view score នេះដើម្បីមើលពិន្ទុណាបាទដើម្បីមើលពិន្ទុអញ្ចឹងយើងចុចលើនឹងមកបាទហើយយើងរងចាំបាទពិន្ទុរបស់យើងគឺយើងបាន42នៅលើ95ណាបាទអញ្ចឹងពិន្ទុពេញ50ឥឡូវយើងបាន42អញ្ចឹងមានន័យថាយើងខុសកន្លែងណាមួយណាបាទយើងអាចមើលបានថាយើងខុសកន្លែងណាណាបាទបាទអញ្ចឹងយើងមើលតែយើងខុសកន្លែងណាបាទកាប់ពត់យើងខុសកន្លែងនេះណាបាទកន្លែងនេះយើងខុសកន្លែងនឹងមួយអញ្ចឹងមកយើងបាត់អស់8បន្ទុណាបាទអូខេអញ្ចឹងការប្រឡងអនឡាញគឺវាងាយស្រួលអញ្ចឹងការប្រឡងតាម Google Meet សំទោស Google Form ហ្នឹងគឺយើងអាចដឹងចម្លើយនៅពេលដែលយើងប្រឡងរួចហើយណាបាទហើយយើងក៏អាចកែវិញបានទេណាបាទអញ្ចឹងតែយើងឆ្លើយប៉ុណ្ណឹងគឺបន្ទុយើងគឺបានតែប៉ុណ្ណឹងណាបាទគឺមានន័យថាទៅដល់ដៃខាងគេអ្នកកែណាទៅដល់ដៃលោកគ្រូដាក់កែហើយណាបាទអញ្ចឹងការប្រឡងរបស់យើងគឺចប់ប៉ុណ្ណឹងណាបាទអញ្ចឹងយើងអាចថយវិញបាទយើងចុចកន្លែងនេះមកដើម្បីថយណាបាទដើម្បីថយគឺចុចកន្លែងហ្នឹងមកបាទហើយយើងចុចកន្លែងហ្នឹងទៀតមកដើម្បីបញ្ចប់ការប្រឡងរបស់យើងហើយយើងរងចាំសម្រាប់យើងប្រឡងមុខវិជ្ជាផ្សេងទៀតណាបាទហើយចុចប៊ូតុងហូមអញ្ចឹងមកបាទអញ្ចឹងការប្រឡងរបស់យើងរួចរាល់ណាបាទអញ្ចឹងវីដេអូរបស់លោកគ្រូគឺមានតែប៉ុណ្ណឹងបាទសូមអរគុណសូមជូនពរសំណាងល្អដល់អ្នកគ្នាណាបាទ